ខ្ញុំធ្វើរៀនថ្វាយទេវតាឆ្នាំថ្មីនេះមានការគូរធូបប្រាំទៀនប្រាំផ្លែឈើមួយមុខមានល្ងមានដូងមានទឹកអប់ទ្រុបគឺបាយសីណាតែនៅក្នុងប្រទេសកាណាដានេះខ្ញុំមិនអាចធ្វើបាយសីយួនណៃបានហើយនេះក៏ធ្វើទេវតាឆ្នាំថ្មីសូមឲ្យទេវតាយាងមកចុះទទួលនៃកូនចៅបានថ្វាយហូបផលទាំងអស់នេះដើម្បីទទួលទេវតាឆ្នាំថ្មីឲ្យពរដល់កូនចៅសូមគ្រួសារសាច់ញាតិបងប្អូនទូទាំងប្រទេសកម្ពុជានិងពិភពលោកទាំងមូលឲ្យបានសេចក្